ជំរាបសួរបងប្អូនអរគុណថ្ងៃសូមនិយាយអំពីរបៀបបោកបន្ទោសវិសាពី E9 ទី7ក្នុងឆ្នាំ2024នៅខែ8នេះទៅដោយសារមានបងប្អូនឆាតមកច្រើនក្រោយពីចេញលទ្ធផលប្រឡង Topic ក៏ដូចជាប្រឡងសារវិញក្នុងប្រូក្រាមជាពិសេសបងប្អូនប្រឡង Topic ចេញលទ្ធផលថ្ងៃហ្នឹងហើយគាត់បានកម្រិត2ហើយគាត់សួរថាប្រឡងកម្រិត2ហើយតើត្រូវធ្វើបែបម៉េចទៀតដើម្បីឲ្យទៅវិសាបានឬក៏ត្រូវធ្វើម៉េចទៀតដើម្បីយកអាលទ្ធផលប្រឡង Topic របស់គាត់ហ្នឹងយកមកប្រើណាអញ្ចឹងហើយជាដំបូងខ្ញុំធ្វើវីដេអូថ្មីមួយពីរបៀបបូកពិន្ទុដូវវីសាពី E9 ទី7អញ្ចឹងសម្រាប់បងប្អូននៅប្រទេសកូរ៉េដែលមកប្រទេសកូរ៉េតាមរយៈពលករ E9 អញ្ចឹងយើងចង់ដូរទៅវិស័យ E7 ដែលអាចរស់នៅកូរ៉េបានរហូតចឹងអាចនិយាយថារហូតចាស់ហើយអាចធានាភារកិច្ចកូនឬក៏ឪពុកម្ដាយដែលយើងចង់មកនៅជាមួយបានអញ្ចឹងបងប្អូនអាចមើលវីដេអូណែនាំនេះទី1បងប្អូនត្រូវរៀនភាសាកូរ៉េអញ្ចឹងសម្រាប់បងប្អូនដែលចង់ដូរវិសាឥឡូវនេះខ្ញុំនិយាយពីខែ8ឆ្នាំ2024នេះទៅណាហើយមើលទៅមុខទៀតគេដូរច្បាប់ទេអាហ្នឹងតែខ្ញុំនិយាយនេះគឺនៅក្នុងខែ8នេះគឺដាច់ខាតត្រូវតែមានភាសាកូរ៉េអញ្ចឹងដំបូងបំផុតបងប្អូនត្រូវរៀនភាសាកូរ៉េហើយចំពោះការរៀនភាសាកូរ៉េខាងខ្ញុំមានបរិញ្ញាបត្រវគ្គសិក្សាវេទនាប្រវត្តិជីវិតអូសម្រាប់បងប្អូនដែលអត់មានពេលគ្រប់គ្រាន់ត្រៀមនៅក្រសួងឬក៏បងប្អូនដែលខ្សោយត្រៀមតាមខ្ទាន់រៀនតាមអត់ទាន់ក្រសួងអាចមានជាមួយខាងខ្ញុំព្រោះខាងខ្ញុំមានជីវិតអូបយល់បបផ្នែកខ្មែរបងប្អូនអាចសិក្សាគ្រប់ពេលទៅណេហើយបងប្អូនដែលចង់បានសភៅជាវិជ្ជករគ្រប់ប្រិតឬក៏សភៅវិញ្ញាសាអាហ្នឹងខាងខ្ញុំក៏មានឲ្យជូនផងដែរបងប្អូនអាចជាវទាំងពីរយកទៅសិក្សាទាំងពាក្យវិជ្ជករហើយទៅប្រឡងវគ្គក្រសួងដើម្បីយកសញ្ញាបត្រភាសាកូរ៉េពីព្រោះតើតមានភាសាកូរ៉េបានអាចគូវិសានឹងបានតើតាគ្នានៅពេលដែលយើងប្រឡងបានភាសាកូរ៉េហើយបងប្អូនអាចបូកពិន្ទុដូរវិសាបានហើយអញ្ចឹងនេះតារាងនៃការបូកពិន្ទុដូរវិសាឆ្នាំ2024របស់យើងខ្ញុំនិយាយពីខែ8នេះទៅពីមុនគាត់ថាហួចាឥឡូវពីខែ8នេះទៅគឺបងប្អូនមើលតារាងនេះអាចបូកពិន្ទុដូរវិសាបានហើយហើយថ្ងៃហ្នឹងថ្ងៃទី22ថ្ងៃហ្នឹងក៏មានបងប្អូនម្នាក់ដែលចេញលទ្ធផលដូរវីសាបានជោគជ័យដោយសារគាត់បានឲ្យខាងខ្ញុំជួយរៀបដាក់ឯកសារជូនអញ្ចឹងដូរវីសាបានជោគជ័យតែខាងខ្ញុំមកសហការមួយអ្នកគូដែលគាត់រៀបឯកសារណាអញ្ចឹងចំពោះបងប្អូនដែលត្រូវការនិយាយមួយតកែហើយតកែថាឲ្យរៀបឯកសារដូរវីសាខ្លួនឯងគាត់ឲ្យឯកសារអញ្ចឹងបងប្អូនអាចទៅតាមមកខាងខ្ញុំអានឹងខាងខ្ញុំក៏មានជួយបញ្ជូនរៀបចំដាក់ជូនផងដែរដើម្បីបងប្អូនដូរវីសាបានជោគជ័យតោះដល់គ្នាហើយអញ្ចឹងវាបងបន្ទុកទី1គឺទៅលើប្រាក់ខែហើយជាពិសេសបងប្អូនដែលកសិកម្មបងប្អូនកសិកម្មបងប្អូនគួរតែនិមន្តគួរតែសួរតកែមុនថាបងប្អូនចង់ដូរវីសាគាត់អនុញ្ញាតអត់ហើយរោងចក្ររបស់គាត់ហ្នឹងតើគាត់មាននេះអត់គាត់មានរីកាទឹកក្រសួងអញ្ចឹងព្រោះកសិកម្មកន្លែងខ្លះគឺតកែគាត់រីកាទឹកក្រសួងទេប្រាក់ខែបើកមកជាលុយសុទ្ធអីជាដើមឬក៏បើកតែប្រាក់ខែគោលហើយប្រាក់ខែថែមមកគាត់អត់រីកាទេអញ្ចឹងណាអញ្ចឹងប្រាក់ខែកន្លែងហ្នឹងគឺខ្វះអញ្ចឹងណាចំពោះកសិកម្មបងប្អូនមើលខាងក្រុមនេះដែរយន់ពុងអ៊ីឈុនសាបេកម៉ាន់មានថាប្រាក់ខែចាប់ពី24លានឡើងអញ្ចឹងប្រាក់ខែកន្លែងលក្ខខណ្ឌប្រាក់ខែនេះបងប្អូនបូកពីខែ1ដល់ខែ12បូកអាប្រាក់ខែអត់ទាន់កាត់ណាបូកមកក៏បានឬក៏បងប្អូនទៅក្រសួងទៅ center ដកយកកតាក្នុងអានេះដែរដកយកកតាគេហៅសូទឹកគឺមេជឹងញ៉ងមែនសូទឹកគឺមេជឹងញ៉ងមកដើម្បីបញ្ជាក់ថាបងប្អូនមានប្រាក់ខែប្រមាណព្រោះបងប្អូនខ្លះគាត់បានមួយខែ2លាន10 2លាន20មែនប៉ុន្តែទៅពេលទៅដកកតាពីក្រសួងក៏អត់មានប្រាក់ខែទេព្រោះតកែអរីកាហ្នឹងសម្រាប់មកកសិកម្មណាបើឧស្សាហកម្មអាហ្នឹងយើងអត់ភ័យទេព្រោះពីចិនឧស្សាហកម្មមានទាំងអស់គ្នាមានទាំងអស់គ្នាអញ្ចឹងបើបងប្អូនបាន24លានឬក៏25លានអាហ្នឹងគឺបងប្អូនបាន50ពិន្ទុសម្រាប់យកមកបូកពិន្ទុដូរវីសា
បើបងប្អូនបូកពីខែ1ដល់ខែ12ទៅបាន35លានជារួមគេបូកទាំងថែមមកទាំងអត់ថែមមកប្រាក់ខែដែលយើងបើកមកអត់ទាន់កាត់ហ្នឹងណាអញ្ចឹងបើបានបូកពីខែ1ដល់ខែ12បាន35លានបងប្អូនបាន80ពិន្ទុហើយបើបាន50លានឡើងហ្នឹងបងប្អូនបាន120ពិន្ទុតើអ្នកនរគ្នាហើយបន្តមកទៀតគឺភាសាកូរ៉េអញ្ចឹងភាសាកូរ៉េដូចបងប្អូនបានប្រឡង topic នេះហ្នឹងចេញលទ្ធផលឯហ្នឹងគឺបានកម្រិត2អញ្ចឹងបងប្អូនប្រឡងកម្រិត2គឺបាន50ពិន្ទុនេះសម្រាប់ដូវវីសាតើអ្នកនរគ្នាហើយគេដាក់ e-tanke នេះសម្រាប់បងប្អូនដែលរៀនសាវទៅក្នុង program កម្រិត2បាន100ម៉ោងប្រឡងជាប់ទៅកម្រិត3អាហ្នឹងគឺបាន50ពិន្ទុដូចគ្នាតើអ្នកនរគ្នាហើយខ្លាញ់លេខ3នេះ41ដល់49ពិន្ទុនេះសម្រាប់បងប្អូនដែលប្រឡងសាជនប្រចាំការប្រឡងជ្រើសរើសកម្រិតបើប្រឡងជ្រើសរើសកម្រិតបានកម្រិត3ឡើងទៅឬក៏ប្រឡងបានកម្រិត0នេះប៉ុន្តែបាន41ពិន្ទុអញ្ចឹងបងប្អូនក៏អាចយកពិន្ទុហ្នឹងមកដាក់ដូវវិសាបានផងដែរកម្រិត0ក៏ដូវវិសាបានដែរប៉ុន្តែបងប្អូនបានពិន្ទុ41ឡើងព្រោះបងប្អូនខ្លះបាន45មកប៉ុន្តែចូលកម្រិត0នេះស្អីធ្លាក់សម្ភារបងប្អូនធ្លាក់សម្ភារពេលសម្ភារគាត់សម្ភារអត់បានល្អអត់បានល្អទៅធ្វើឲ្យបន្ទុកសម្ភារក្រោម3បន្ទុកអញ្ចឹងបន្ទុកសម្ភារក្រោម3បន្ទុកគេទម្លាក់មកកម្រិត0ហើយប៉ុន្តែបន្ទុកចុះសេមួយឡាក់បកកាយគ្រីគ្រីបានដល់45មកអញ្ចឹងណាអញ្ចឹងបើបាន45ក៏អាចមកដូរវិសាមានដែរប្រព័ន្ធនៅកង្គមនេះបងប្អូនកង្គមនេះគេដាក់នេះដែលដាក់បងប្អូនឡាននេះដាក់សាហ្វេទងាប់ប្រូក្រាមសាយនប្រងការសងចកមែនទេគេដាក់លទ្ធផលប្រឡងសាយនប្រងការវគ្គសាទងាប់ប្រូក្រាមហ្នឹងពី41ដល់46អើពី41ដល់60អាហ្នឹងគឺបាន50ពិន្ទុពី60ដល់80អាហ្នឹងបាន80ពិន្ទុចំណាយ81ឡើងទៅហ្នឹងគឺបាន120ពិន្ទុអញ្ចឹងបងប្អូនអញ្ចឹងគេយកពិន្ទុអីគេមានយកកម្រិតអីតែជាទូទៅយើងនិយាយកម្រិត3ឡើងទៅនេះសារតែពិន្ទុកម្រិត3គឺ41ឡើងហើយអញ្ចឹងណាហើយបើធ្លាក់សម្ភារអាហ្នឹងក៏យកអាចមកទៅវិសាមានដែរអញ្ចឹងបងប្អូនឲ្យប្រឡង topic បានកម្រិត2បាន50ពិន្ទុសាវេរៀនចប់កម្រិត2ក៏បាន50ពិន្ទុប្រឡងសាវេចប់កម្រិត3ឬក៏បន្ទុក41ឡើងទៅក៏បាន50ពិន្ទុនឹងដែរអានោះសម្រាប់ដូវវីសាហើយបើបងប្អូនរៀនប្រឡងសាវេបានចប់ដល់កម្រិត3មានរៀនចប់ពួកពាក្យតារៀនចប់មានរៀនជាមួយក្រសួង3ខែ100ម៉ោងនោះប្រឡងឡើងកម្រិត4បានជោគជ័យអានោះមកគេថាតារៀនចប់ឬក៏ប្រឡង topic បានកម្រិត3អានោះបាន80ពិន្ទុឬក៏បងប្អូនប្រឡងសាចំប្រងការសាវេទងាប់ program បាន61ពិន្ទុឡើងអានឹងក៏បាន80ពិន្ទុដែរតោះណាហើយចំពោះកម្រិត4បាន100មក20ហ្នឹងកម្រិត4នេះនឹងតើបងប្អូនរៀនកូរ៉េបានច្រើនតិចហ្នឹងបានអាចប្រឡង topic បានកម្រិត4ហើយបងប្អូនរៀនសាវេកម្រិត4ហ្នឹងមានបងប្អូនប្រឡងបានច្រើនព្រោះរៀនកម្រិត3 2ដងវាឡើងកម្រិត4អូតូហើយអញ្ចឹងណាហើយកម្រិត4យើងរៀន2ដងទៅប្រឡងដូចបាន140ទេអញ្ចឹងយើងអាចបានដែរអញ្ចឹងនេះជាបន្ទុកភាសាកូរ៉េបន្ទាប់ពីបន្ទុកភាសាកូរ៉េបន្ទុកអាយុអញ្ចឹងក្នុងប្រទេសកូរ៉េគេឲ្យអត្ថប្រយោជន៍ទៅលើអ្នកដែលមានអាយុតិចយើងលើបងប្អូនអាយុពី19ដល់26គឺបាន40ពិន្ទុបើ27ដល់33បាន60ពិន្ទុហើយបើសិនជាបងប្អូនអាយុ34ទៅដល់40ហ្នឹងគឺបាន30ពិន្ទុហើយបើ41ឡើងបានតែ10ពិន្ទុទេបងនេះអញ្ចឹងវាពិន្ទុតិចបងប្អូនអាយុច្រើនពិន្ទុតិចអញ្ចឹងបើបងប្អូនអាយុកាន់តែច្រើនត្រូវតែរៀនភាសាកូរ៉េឲ្យបានច្រើនផងនេះហើយខ្ញុំតិចផ្លេចបញ្ជាក់កន្លែងនេះកន្លែងសាខ្ញុំប្រងការនេះវាងាយយកពិន្ទុជាងគេដោយសារតែមួយខែប្រឡងតាមកតាក៏មានតាមកុំព្យូទ័រក៏មានសាវេមានប្រឡងច្រើនដងអញ្ចឹងណាហើយខ្ញុំមានសភើវិញ្ញាសានេះសភើនេះមានមេរៀនសង្គមកូរ៉េសង្ខេប5ហើយនឹងវិញ្ញាសាប្រឡងសាច់ចំប្រងការអញ្ចឹងបងប្អូនរៀនធ្វើវិញ្ញាសាមេរៀនសង្គមកូរ៉េបានច្រើនទៅប្រឡងអញ្ចឹងយើងប្រឡងម្ដងអត់ជាប់យើងអាចដឹងពីសមត្ថភាពរបស់យើងហើយយើងនឹងថាកលឹះនៃការប្រឡងវាមិនហើយបងប្អូនអាចរៀនពាក្យនៅវិជ្ជាករបន្ថែមបន្តមកទៅប្រឡងម្ដងទៀតអញ្ចឹងការប្រឡងនេះបងប្អូនខ្លះទៅប្រឡង4ឬក៏5ដងជាប់ក៏ដូវវិសាបានបានក៏ចូលរៀនជាមួយក្រសួងដើម្បីកុំឲ្យខាត
់ពេលអញ្ចឹងណាឬក៏បងប្អូនដែលធ្លាប់រៀនភាសាកូរ៉េអនឡាញជាវីដេអូជាមួយខាងខ្ញុំបងប្អូនរៀនមេរៀនតាមស្វ័យគុំកម្រិត1កម្រិត2កម្រិត3កម្រិត4បន្តមករៀនកម្រិត5ជាមេរៀនសំខាន់របស់វិញ្ញាសានេះអញ្ចឹងបងប្អូនទៅប្រឡងបានពិន្ទុជោគជ័យសម្រាប់ដូវវិសាផងដែរអញ្ចឹងបងប្អូនដែលខ្វះភាសាកូរ៉េអាចឆានអភ័យបានអញ្ចឹងអានឹងជាចំណុចសំខាន់ដែលបងប្អូនអាចយកពិន្ទុបានច្រើនពីពួកកាលអាយុនេះបងប្អូនអត់អាចកែបានទេប៉ុន្តែកាលភាសាកូរ៉េបងប្អូនអាចព្យាយាមបានបងប្អូនអាចព្យាយាមយក80ពិន្ទុឬក៏យក120ពិន្ទុអាហ្នឹងបងប្អូនព្យាយាមជាពិសេសបងប្អូនដែលទើបនឹងមកថ្មីគួរតែឆាប់រៀនដើម្បីយកពិន្ទុច្រើនហើយខ្ញុំបញ្ជាក់មួយទៀតពិន្ទុដូវីសាបានគឺ200ពិន្ទុដល់នេះ200ពិន្ទុអញ្ចឹងបើបងប្អូនមានប្រាក់ខែជាទូទៅយើងថា25រៀនចុះបើបងប្អូនមានថែមម៉ោងថែមច្រើនបាន80អញ្ចឹងបើសិនជាបាន80បងប្អូនរៀនចប់កម្រិត4 120និង80 200ហើយអញ្ចឹងបន្ទុកអាយុនេះមួយទៀតអញ្ចឹងបងប្អូនដូវវិសាបានយ៉ាងងាយនឹងស្រាប់បងប្អូនដែលត្រៀមណាតែទៅនឹងមកហើយក៏ត្រៀមតែបើយើងរៀងអត់សូវបានត្រៀមអាហ្នឹងវិសាករ៉េនេះតបងប្អូនប្រឹងតិចជាពិសេសបងប្អូនមានអាយុច្រើនអញ្ចឹងណាអញ្ចឹងនេះអាយុហើយបន្តមកលក្ខខណ្ឌក្នុងក្រុមនេះគឺជួងាងពូឆននេះអានឹងតកតងទៅនឹងផ្នែកជំនាញហើយខាងយកនេះគឺតកតងនឹងបងប្អូននៅតំបន់ធំអានឹងចំពោះពីនេះពិបាកធ្វើយកបងប្អូននេះចំពោះការណែនាំជាមតិរបស់ខ្ញុំគឺយើងធ្វើនេះគ្រូយងគីអបឈូឆនសមានគីគ្រូយងគីអបឆេ50បន្ទុកក្រាស់នេះគ្រាន់តែយកក្រាស់ហ្នឹងឲ្យទៅកែសញ្ញាឬក៏ទៅកែក៏សញ្ញាក៏វ៉ៃត្រាហើយនឹងក៏ពី ID កាត់បោះទៅកែមកសន្លឹកមកគឺអាចបានបន្ទុក50ហ្នឹងហើយអញ្ចឹងជាទូទៅគឺយើងប្រើក្រាស់គ្រូយងឈូឆនសនេះសម្រាប់បងប្អូនដែររៀបឯកសារទៅវីសាគឺយើងមានក្រាស់ហ្នឹងអញ្ចឹងបងប្អូន50បន្ទុកអូតូអញ្ចឹងណាអញ្ចឹងគ្រប់រោងចក្រអាចធ្វើបានតាមទាំងអស់តែបើពីនេះអាហ្នឹងគឺពិបាកធ្វើអញ្ចឹងណាហើយសម្រាប់ខ្ញុំអត់ដែរធ្វើអាហ្នឹងជាទូទៅយើងប្រើតែក្រដាស់មួយសឹងនេះគឺបាន50បន្ទុកហើយហើយបន្តមកទៀតកន្លែងនេះគេដាក់ហ៊ុនឃុនមូឆោសាមញ្ញអ៊ីសាមានថាអ្នកដែលធ្វើការនៅកន្លែងធ្វើការបច្ចុប្បន្នហ្នឹងគាត់ធ្វើការ3ឆ្នាំឡើងទៅយើងបើសិនជាធ្វើការ3ឆ្នាំឡើងទៅបងប្អូនបាន20ពិន្ទុផងដែរមានថាបងប្អូននៅរោងចក្រតែមួយហ្នឹង3ឆ្នាំឡើងក៏អាចបាន20ពិន្ទុផងដែរតើឯនេះតែបើសិនជាបងដូរោងចក្រតើបងប្អូននៅរោងចក្រថ្មីហ្នឹងបាន1ឆ្នាំឡើងទៅមិនអាចដូរវីសាបានប៉ុន្តែកន្លែងលក្ខខណ្ឌនេះគឺបងប្អូនអត់បានពិន្ទុទេអញ្ចឹងណាកន្លែងលក្ខខណ្ឌនៅរោងចក្រ3ឆ្នាំហ្នឹងណាបន្តមកទៀតកន្លែងនេះអូអូកន្លែងនេះបងប្អូនកន្លែងនេះគឺសំដៅទៅលើតំបន់ដែលគេមានតំបន់ជនបទដែលខ្វះមនុស្សយើងនិយាយស្រាប់ថាតំបន់ជនបទដែលខ្វះមនុស្សអញ្ចឹងបើសិនជាបងប្អូននៅតំបន់ដាច់ស្រយាលមានពាកអឺមានពាកមញ្ញនមែនទេឬក៏តំបន់អ៊ីនគូខាន់សូជីយកមានតំបន់ដែលខ្វះមនុស្សសត្វមនុស្សអញ្ចឹងបងប្អូនធ្វើការនៅក្នុង3ឆ្នាំឡើងអញ្ចឹងគឺបងប្អូនបាន20ពិន្ទុផងដែរតើនេះបាន20ពិន្ទុផងដែរអញ្ចឹងនិយាយបងមកហើយឆាងយកជើងឬក៏គុំនេះហាក់វិញអានេះគឺចម្ពោះឆាងយកជើងដូចជាខាងខ្ញុំមានឈីកេឆាឆាងយកជើងឈីកេឆាសម្រាប់បងប្អូនដែលបើកឈីកេឆាទៅប្រឡងយកឈីកេឆាអ៊ុនចុនឆាងយកជើងនឹងបានអានឹងបាន20ពិន្ទុទាំងអស់នេះចម្ពោះបងប្អូនដែលធ្វើការពាក់ព័ន្ធនឹងឈីកេឆាតើតែធ្វើការពាក់ព័ន្ធនឹងឈីកេឆាបានទៅប្រឡងបានពិន្ទុ20ហ្នឹងទាំងអស់នេះបើយើងអត់ពាក់ព័ន្ធទេអានឹងក៏អត់បានពិន្ទុដែរឬក៏បងប្អូនដែលរៀនចប់បញ្ញាបត្រនៅក្នុងប្រទេសកូរ៉េព្រោះពលករយើងឥឡូវមានបងប្អូនជាច្រើនដែលគាត់រៀនបញ្ញាបត្រនៅក្នុងប្រទេសកូរ៉េអញ្ចឹងណាទាំងអស់នេះអញ្ចឹងបើរៀនចប់បញ្ញាបត្រ4ឆ្នាំក៏បាន20ពិន្ទុផងដែរ
ហើយខាងក្រោយបងប្អូនដែលមានប័ណ្ណបើកបរនៅកូរ៉េអញ្ចឹងបងប្អូនដែលមានប័ណ្ណបើកបរនៅកូរ៉េបងប្អូនដែលមកពីខ្មែរមានប័ណ្ណបើកបរហើយមកដល់កូរ៉េដូរប័ណ្ណបើកបរអញ្ចឹងបងប្អូនក៏អាចដាក់បានដែរយក10ពិន្ទុនឹងបានផងដែរហើយខ្លះនេះបងប្អូនខ្លះថាអ្នកខ្លះដាក់បានពិន្ទុអ្នកខ្លះដាក់បានអឺជាទូទៅបងប្អូនដាក់ទៅខាងក្រសួងគេនឹងប្រឹងធ្វើហើយជាទូទៅបានអញ្ចឹងណាតែក៏មានអ្នកខ្លះអត់បានតែហ្នឹងខ្ញុំអត់ដឹងថាមូលហេតុអីដែរប៉ុន្តែសម្រាប់ជាមតិរបស់ខ្ញុំក៏បងប្អូនដាក់ទៅបើសិនយើងមានប័ណ្ណបើកបរយើងគប់ពីដាក់ទៅអញ្ចឹងយើងដាក់10ពិន្ទុនឹងមកបងប្អូនអញ្ចឹងសរុបឡើងមកវិញអូមួយទៀតនៅកន្លែងនេះបងប្អូនកន្លែងនេះបើបងប្អូនធ្លាប់ធ្វើខុសច្បាប់ម្ដងគេដក5 2ដងគេដក10 3ដងគេដក20អញ្ចឹងបងប្អូននៅនេះសង្ឃឹមថាបងប្អូនអត់ដែរខុសចោះហើយខ្ញុំសូមអត់ប្រយោគកន្លែងនឹងច្រើនពីព្រោះកន្លែងនេះបើបងប្អូនគេប្រណីមកលៀនចុះក្រោមមកលៀនត្រឹមចុះក្រោមអាហ្នឹងគឺអាចដាក់ពាក្យដូវវិសាបានបើមកលៀន1000ប៉ុនឡើងលើអញ្ចឹងដាក់ដូវវិសាបានទេអញ្ចឹងបងប្អូនអញ្ចឹងបងប្អូនចាំប៉ុណ្ណឹងទៅបានទេហើយអញ្ចឹងយើងបងបន្ទុកឡើងវិញបើសិនជាបងប្អូនមានប្រាក់ខែឡៃនេះ50បន្ទុកហើយឡៃនេះ50បន្ទុកបងប្អូនបាន100មែនទេគ្នា50 50 100តោះមកអាយុបងប្អូនត្រឹម60ចាស់អញ្ចឹងយើងបាន160មែនទេ160អញ្ចឹងមកបងប្អូនបូកនឹងអាគ្រូយងគី option នេះទៀត50អញ្ចឹងជាបាន210ហើយមែនទេអញ្ចឹង210នឹងពីអត់មានអាចដូវវិសាបានហើយបងប្អូនខ្លះដែលគាត់ឲ្យខ្ញុំបណ្ឌិតឯកសារជូនដែរឯកសារជូនបងប្អូនខ្លះ200ត្រឹមបងនេះ200ត្រឹមអញ្ចឹង200ត្រឹមក៏អាចដាក់ដូវវិសាបានជោគជ័យផងដែរសំខាន់កុំឲ្យយើងធ្លាប់ខុសច្បាប់ហើយបន្តមកបន្ទុកភាសាកូរ៉េមានបន្ទុកប្រាក់ខែយើងមានបន្ទុកប្រាក់ខែយើងមានបន្ទុកភាសាកូរ៉េយើងមាននឹងគឺអាចដាក់ពាក្យដូវវិសាបានហើយបាទបងប្អូនអញ្ចឹងការបញ្ចូលលក្ខខណ្ឌដូវវិសាឆ្នាំ2024ខែ8នេះខ្ញុំសង្កេតថាខ្ញុំបញ្ចូលបានលម្អិតជូនហើយបងប្អូនអាចមើលម្ដងហើយម្ដងទៀតហើយដាក់ពាក្យដូវវិសាបានទាំងអស់គ្នាដោយសារថាការដូវវិសាវាងាយស្រួលទាំងនេះវាងាយស្រួលប៉ុន្តែងាយស្រួលសម្រាប់អ្នកបានត្រៀមទេអ្នកដែលបានត្រៀមដូចជាបងប្អូនដែរគាត់ហ៊ានវគ្គសាស្ត្រវាទៅក្នុង program ជាមួយខាងខ្ញុំបងប្អូនហ៊ានវិញ្ញាសា topic សម្រាប់បងប្អូនដែរអត់ចង់ហ៊ានយូរបងប្អូនហ៊ាន topic អានឹងយើងហ៊ានតែវិញ្ញាសាស្ត្រស្ដាប់វិញ្ញាសាអានទៅប្រឡងអញ្ចឹងបានប្រពីក៏យកមកដូវវិសាបានសម្រាប់បងប្អូនដែរគាត់ចង់ហ៊ានប្រាប្រចាំថ្ងៃផងហ៊ានប្រឡងដូវវិសាផងអញ្ចឹងក៏រៀនសាវេសាវេហ៊ានយូរបន្តិចប៉ុន្តែយើងហ៊ានថាយើងចេះនិយាយប្រាប្រចាំថ្ងៃបានយើងទៅប្រឡងវគ្គសួរយកបន្ទុកដូវវិសាបានហើយយើងចង់ហ៊ានមកទៀតដើម្បីយកសញ្ញាបត្រមកប្រើបានរហូតតែម្ដងអញ្ចឹងណាអញ្ចឹងគុណសម្បត្តិពីរហ្នឹងប្រើបានដូចគ្នាគ្រាន់តែមួយយើងរៀនត្រៀមប្រឡងមួយទៀតយើងរៀនមេរៀនហើយយើងប្រឡងអញ្ចឹងណាបងប្អូននេះអញ្ចឹងមានពីរហ្នឹងយើងសង្ឃឹមថាវីដេអូបូកបន្ទុកដូវវីសានេះជួយបងប្អូនបានច្រើនហើយសម្រាប់បងប្អូនដែលត្រូវការវគ្គសិក្សាអនឡាញវគ្គសាវេទាំងប្រូក្រាមវគ្គវិញ្ញាសា topic ឬក៏ត្រូវការសិភៅពីរក្បាលនេះសិភៅវិញ្ញាសានិងសិភៅវិជ្ជាគ្រប់ប្រភេទដែលខ្ញុំបញ្ចូលជាភាសាខ្មែរទាំងអស់ហ្នឹងបងប្អូនអាចឆានពេចបានហើយមានឈ្មោះតទៅនឹងការដូវវីសានេះបងប្អូនអាច comment ខាងក្នុងវីដេអូហើយបងប្អូនដែលសិក្សាជាមួយខ្ញុំអាចឆានមកពេកខ្ញុំនឹងប្រឹក្សាជូនផងដែរអញ្ចឹងចំពោះការបូកបន្ទុកដូវវីសានេះមានប៉ុណ្ណឹងសង្ឃឹមថាបងប្អូនអាចដូរបានទាំងអស់គ្នាប៉ុន្តែខ្ញុំបញ្ជាក់មួយទៀតសម្រាប់បងប្អូនដែលទើបនឹងមកឆាប់រៀនភាសាកូរ៉េឡោះរៀនភាសាកូរ៉េហើយនៅពេលដែលយើងគ្រប់4ឆ្នាំឡើងអានឹងជួយអាចទៅពីភាសាបានហើយហើយបងប្អូនដូចបងបន្ទុកមិញអញ្ចឹងរៀនភាសាកូរ៉េបានកាន់តែខ្ពស់បន្ទុកអូវីសាបានកាន់តែច្រើនឱកាសដូរវីសាយើងក៏កាន់តែច្រើនតាមនឹងដែរទៅដល់គ្នាអូខេអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងបញ្ជាក់ម្ដងទៀតបងប្អូនដែលត្រូវការសិភៅវិជ្ជាករក្រុមរដ្ឋត្រូវការសិភៅវិញ្ញាសាប្រឡងដូរវីសាឬក៏ចង់សិក្សាវគ្គសាស្ត្រក្នុងប្រូក្រាមអីគឺអាច Channel Page ខ្ញុំនឹងរៀបចំជូនប្រឹក្សាជូនផ្នែកអរគុណជំរាបលាហើយមួយទៀតខ្ញុំក៏មានសិភៅសម្រាប់រៀនប្រាប់ប្រាស់ប្រចាំថ្ងៃដូចជាប្រឡងដូរវីសាផងដែរខ្ញុំមានពីរក្បាលនេះដែលសិភៅមួយជាសិភៅពីយុវរ៉ុបពីសង្គមសេដ្ឋកិច្ចវប្បធម៌នយោបាយកូរ៉េបើគេជាភាសាខ្មែរ
ហើយអមទៅដោយវិញ្ញាសាប្រឡងជ្រើសរើសរដ្ឋប្រឡងយកបន្ទុកដូវីសាហើយនឹងវិញ្ញាសាប្រឡងចំរដ្ឋ5ដើម្បីបងប្អូនមានធ្វើមកជំនុនហើយផ្ទៀងចំណាយនឹងអង្គយអាចទៅប្រឡងបានពីព្រោះការប្រឡងបើសិនជាបងប្អូនយល់សង្គមសេដ្ឋកិច្ចវប្បធម៌នយោបាយប្រវត្តិសាស្ត្រភូមិសាករេយល់ពីការដោះស្រាយវិញ្ញាសាយានធ្វើវិញ្ញាសាហ្នឹងបងប្អូនអាចទៅប្រឡងបានហើយមួយទៀតជាសភៅពាក្យនវយកក្រមរដ្ឋសភៅពាក្យនវយកក្រមរដ្ឋនេះមានវយកពី1.6បកជាភាសាខ្មែរវាប្រើប្រាស់បំបីតម្រងអីគឺយើងពន្យល់ជាភាសាខ្មែរទាំងស្រុងអមនៅសន្តិនិកឧទាហរណ៍នឹងប្រាប់ដល់បងប្អូនអាចរៀនសន្តិនិកបន្ថែមហើយក៏មានពាក្យដែលយើងដកស្រង់ពីសភៅ6ក្បាលនៃភាសាវេមរ៉ាអញ្ចឹងបងប្អូនរៀនវយកហៀនពាក្យហើយរៀនសន្តិនិកឧទាហរណ៍បងប្អូនអាចបង្កើតប្រយោគនិយាយប្រើប្រាស់ប្រចាំថ្ងៃបានក៏ដូចជាមានសមត្ថភាពប្រឡងដូវវិសាបានផងដែរអញ្ចឹងសភៅ2ក្បាលនេះបងប្អូនយកទាំងពីរខាងខ្ញុំមានចុះត្រាជនផងដែរមួយទៀតខាងខ្ញុំក៏មានវគ្គសិក្សាអនឡាញជាវីដេអូតាមសភៅសាវិទ្យាប្រូក្រាមរបស់ក្រសួងពី1.9យើងរៀនទាំងស្រុងហ្មងយើងរៀនទាំងពាក្យវយកសន្តិនិកសាធារណរដ្ឋករេខ្ញុំអានជូនបកប្រែជូនបញ្យោជូនសម្រាប់ជូនហើយក៏មានចាក់សរសៃសន្តិនិកផងដែរដើម្បីបងប្អូនរៀនស្ដាប់ផ្សំក្នុងការស្ដាប់ដើម្បីអាចនិយាយប្រើប្រាស់ប្រចាំថ្ងៃហើយងាយស្រួលក្នុងពេលសម្ភាសនៅក្រសួងអញ្ចឹងបងប្អូនរៀនហើយបានទាំងការនិយាយប្រចាំថ្ងៃបានទាំងការប្រឡងដូវវីសាហើយកម្រិត5គឺយើងរៀនតាមសភៅសង្គមក្រេនិងវិញ្ញាសាហ្នឹងឯងយើងបងប្អូនសិក្សា4វគ្គឬក៏5វគ្គអានឹងខាងខ្ញុំចុះតម្លៃមួយវគ្គ15000ជូនផងដែររៀនមកចេះប្រើប្រចាំថ្ងៃបានប្រឡងដូវវីសាបានមួយទៀតវគ្គវិញ្ញាសាថាភិកវគ្គវិញ្ញាសាថាភិកអានឹងយើងមានវិញ្ញាសាស្ដាប់វិញ្ញាសាអានហើយនឹងវាដោះស្រាយវិញ្ញាសានិងវិយាករសំខាន់សំខាន់សម្រាប់បងប្អូនដែលចេះមានរៀនខ្លះហើយបងប្អូនគាត់ថាគ្រាន់តែចង់ប្រឡងដូវវីសាទេអញ្ចឹងណាហើយអត់មានពេលទៅរៀននៅសាលាអញ្ចឹងបងប្អូនអាចរៀនវគ្គ topic នេះបានព្រោះ topic យើងរៀនតែវិញ្ញាសាស្ដាប់វិញ្ញាសាពេញពាក្យប្រឡងទៅប្រឡងបានប្រាប់ពីរឡើងយើងអាចយកមកដូវវីសា Intel បានអញ្ចឹងវាខ្លីងាយស្រួលគ្រាន់ថាយើងរៀនហើយយើងប្រឡង2ឆ្នាំសុពលភាពមានតែ2ឆ្នាំអញ្ចឹងយើងត្រូវទៅរៀនប្រឡងម្ដងទៀតអញ្ចឹងណាតែបងប្អូនចង់ងាយអាចរៀនវគ្គ topic នេះបានអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការសភៅបងប្អូនដែលចង់សិក្សាវគ្គសាវិទ្យាប្រូក្រាមឬក៏បងប្អូនចង់សិក្សាវិញ្ញាសា topic អាចឆានមក page អាចខ្ញុំនឹងប្រឹក្សាជូនអរគុណបងប្អូនទាំងអស់គ្នាជំរាបលា